តំណាងរាសហរដ្ឋអាមេរិកថាសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបក្រុងភ្នំពេញអាចនឹងត្រូវយកមកពិភាក្សានៅក្នុងសប្តាហ៍នេះមន្ត្រីវិជ្ជសាស្ត្របារម្ភថាកម្ពុជាមិនអាចបើកទ្វារទទួលភ្ញៀវទេសចរបាននៅឡើយទេព្រោះទុកករណីឆ្លងនៅក្នុងស្រុកមិនទាន់បានផងមន្ត្រីក្រសួងការងារបន្តរំលឹកប្រជាពលរដ្ឋកុំឲ្យចាញ់បោកមេខ្យល់រឿងទឹកធ្ងន់ទៅធ្វើការនៅប្រទេសអូស្ត្រាលីអង្គការ UNESCO ថាពិភពលោកត្រូវការព័ត៌មានសេរីជាមូលដ្ឋានគ្រឹះនៅក្នុងសង្គមប្រជាធិបតេយ្យរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបច្ចុប្បន្នទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោករនាងជាទីមេត្រីតំណាងរាស្ត្រសហរដ្ឋអាមេរិកថាសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មមន្ត្រីរបបក្រុងភ្នំពេញអាចនឹងត្រូវយកមកពិភាក្សានៅក្នុងរដ្ឋសភានៅក្នុងសប្តាហ៍នេះសេចក្តីស្នើច្បាប់នេះមានឈ្មោះថាច្បាប់ប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ឬ HR 4686ច្បាប់នេះត្រូវបានស្នើឡើងដោយតំណាងរាស្ត្ររដ្ឋអាមេរិកនៃគណៈបក្សសាធារណរដ្ឋមកពីរដ្ឋអូហាយូលោកស្ទីវឆាបតនិងតំណាងរាស្ត្ររដ្ឋអាមេរិកនៃគណៈបក្សប្រជាធិបតេយ្យមកពីរដ្ឋកាលីហ្វ័រញ៉ាលោកអាឡែនលូវែនសលនិងត្រូវបានគណៈកម្មការកិច្ចការបរទេសនៃរដ្ឋសភាអាមេរិកអនុម័តជាឯកច្ឆន្ទកាលពីចុងខែកក្កដារួចទៅហើយឥឡូវនេះតំណាងរាស្ត្រអាមេរិក4រូបបន្ថែមទៀតបានចូលរួមគាំទ្រនិងជំរុញឲ្យច្បាប់នេះចេញឆាប់កាលពីថ្ងៃទី24ខែកញ្ញាសេចក្តីស្នើច្បាប់នេះត្រូវបានចាត់ទុកជាការប្រញាប់ដែលត្រូវកាត់ចោលនីតិវិធីខ្លះដើម្បីឈានទៅដល់ការអនុម័តឲ្យបានឆាប់ប្រធានក្រុមតំណាងរាស្ត្រមតិភាគច្រើននៅរដ្ឋសភាបានបញ្ជាក់កាលពីថ្ងៃទី24ខែកញ្ញាថាសេចក្តីស្នើច្បាប់នេះអាចនឹងត្រូវយកមកពិភាក្សានៅក្នុងរដ្ឋសភានៅក្នុងសប្តាហ៍នេះសេចក្តីស្នើច្បាប់នេះរំលឹកអំពីសាវតានៃការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាពិសេសការរំលាយគណៈបក្សសង្គ្រោះជាតិការបន្តធ្វើទុកបុកម្នេញប្រធានគណៈបក្សនេះគឺលោកកំសុខានិងការរារាំងមិនឲ្យលោកសំរងស៊ីវិលចូលស្រុកវិញជាដើមសេចក្តីស្នើច្បាប់នេះក៏រំលឹកអំពីការដែលអាជ្ញាធររបបក្រុងភ្នំពេញបន្តចាប់ចងនិងធ្វើទុកបុកម្នេញសកម្មជនបកប្រឆាំងនឹងការបោះឆ្នោតកន្លងមកដែលគ្មានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌គោលបំណងនៃសេចក្តីស្នើច្បាប់នេះគឺដើម្បីដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដើម្បីដាក់សម្ពាធឲ្យរបបនេះស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដូចជាទម្លាក់ចោលបទចោទប្រកាន់លើលោកកឹមសុខាអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិបើកដំណើរការឡើងវិញផ្ដល់អាសនៈស្របច្បាប់ទៅមន្ត្រីជាប់ឆ្នោតទាំងអស់របស់បកប្រឆាំងនិងរៀបចំការបោះឆ្នោតមួយដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមសង្កេតការពីអ្នកសង្កេតការអន្តរជាតិការពន្យល់ការពិចារណាលើសេចក្តីស្នើច្បាប់នេះកើតមានឡើងក្រោយមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិរួមមានទាំងលោកសំរងស៊ីផងបានជួបជាមួយតំណាងរាស្ត្ររដ្ឋអាមេរិកជាច្រើនរូបកាលពីសប្តាហ៍មុនបាទលោករនាងជាទីមេត្រីរដ្ឋាភិបាលកម្ពុជានឹងបរិច្ចាគវ៉ាក់សាំង2សែនដូសដែលខ្លួនទិញពីប្រទេសចិនឲ្យទៅប្រទេសឡាវដំណឹងនៃការបរិច្ចាគវ៉ាក់សាំងបង្ការជំងឺ COVID-19 នេះត្រូវបានផ្សព្វផ្សាយលើទំព័រ Facebook របស់ក្រសួងសុខាភិបាលកាលពីថ្ងៃទី27ខែកញ្ញាម្សិលមិញវ៉ាក់សាំង2សែនដូសនេះនឹងត្រូវប្រគល់ទៅរដ្ឋាភិបាលឡាវនៅថ្ងៃទី28ខែកញ្ញានេះដោយមានរដ្ឋលេខាធិការក្រសួងការបរទេសលោកអ៊ិចបូរិតជាតំណាងកម្ពុជានៅក្នុងពិធីប្រគល់វ៉ាក់សាំងដែលគ្រោងធ្វើនៅច្រកព្រំដែនអន្តរជាតិត្រពាំងក្រៀលនៅក្នុងខេត្តស្ទឹងត្រែងវ៉ាក់សាំង2សែនដូសនេះបើគិតជាទឹកប្រាក់គឺប្រមាណ2លានដុល្លារគិតមកត្រឹមថ្ងៃទី24ខែកញ្ញាកម្ពុជាបានទិញវ៉ាក់សាំងពីចិនចំនួនជាង25លានដូសដោយក្នុងមួយដូសតម្លៃ10ដុល្លារដែលគិតជាទឹកប្រាក់សរុបដែលចំណាយទៅលើការទិញវ៉ាក់សាំងចិននេះមានប្រមាណជាង250លានដុល្លារហើយកន្លងមករដ្ឋាភិបាលក៏បានរៃអង្គាសប្រាក់ពីប្រជាពលរដ្ឋបានប្រមាណជាង50លានដុល្លារដើម្បីទិញវ៉ាក់សាំងទាំងនេះដែរលោកអ៊ិចបូរិតប្រាប់ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនថាការសម្រេចផ្ដល់វ៉ាក់សាំងរបស់កម្ពុជាជូនរដ្ឋាភិបាលឡាវនេះគឺជាការបង្ហាញនូវការយកចិត្តទុកដាក់ខ្ពស់របស់កម្ពុជាចំពោះសុខុមាលភាពប្រជាពលរដ្ឋនៃប្រទេសឡាវដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ប្រទេសឡាវមានអ្នកឆ្លងជំងឺ COVID-19 តិចជាងកម្ពុជា5ដងនិងមានអ្នកស្លាប់តិចជាងកម្ពុជាជាង140ដងដោយអ្នកផ្ទុកជំងឺ COVID-19 សរុបនៅប្រទេសឡាវគិតមកត្រឹមថ្ងៃទី27ខែកញ្ញាម្សិលមិញមានជាង 21,000 នាក់និងអ្នកស្លាប់សរុប16នាក់កន្លងមកប្រទេសឡាវបានទទួលវ៉ាក់សាំងជិត8លានដូសពីប្រទេសចិនអង់គ្លេសអាមេរិកនិងរុស្ស៊ីបាទលោករនាងជាទីមេត្រីអ្នកជំងឺ COVID-19 ចំនួន18នាក់ផ្សេងទៀតបានស្លាប់កាលពីថ្ងៃទី27ខែកញ្ញាម្សិលមិញដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ទៅជាង 2,200 នាក់ហើយចំពោះករណីឆ្លងថ្មីវិញមានជាង800នាក់នៅថ្ងៃដដែលនោះដែលក្នុងនោះជាង100នាក់ជាករណីនាំចូលពីក្រៅប្រទេស
កិត្តិមត្រឹមថ្ងៃទី27ខែកញ្ញាម្សិលមិញនោះដែរកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត100,000នាក់នៅក្នុងនោះអ្នកជាសះស្បើយមានប្រមាណ100,000នាក់ក្រសួងសុខាភិបាលប្រកាសថាគិតមកត្រឹមថ្ងៃទី26ខែកញ្ញារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបានជាង9,900,000នាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប100,000នាក់ចំណែកឯកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង300,000នាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត400,000នាក់ដោយឡែកគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 នៅថ្ងៃទី27ខែកញ្ញាដាក់ឲ្យប្រើប្រាស់ផែនការសកម្មភាពសម្រាប់ការអនុវត្តគោលនយោបាយចាក់វ៉ាក់សាំង COVID-19 ដូសជំរុញដើម្បីបង្កើនភាពស៊ាំប្រឆាំងនឹងមេរោគជំងឺ COVID-19 នេះផែនការនេះសម្ដៅទប់ទល់នឹងការគម្រាមកំហែងនៃមេរោគបំផ្លាញខ្លួនថ្មីថ្មីតាមរយៈការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសជំរុញដល់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី12ឆ្នាំឡើងទៅផែនការសកម្មភាពនេះទទួលស្គាល់ថាដោយសារតែកម្ពុជាប្រើប្រាស់ជាទូទៅវ៉ាក់សាំងចិនស៊ីណូហ្វាមនិងស៊ីណូវ៉ាក់សម្រាប់ដូសទី1និងដូសទី2ដូច្នេះកម្ពុជាអាចប្រឈមនឹងកង្វះវ៉ាក់សាំងសម្រាប់ដូសជំរុញដោយសារតែកម្ពុជាជ្រើសរើសយកវ៉ាក់សាំងប្រភេទដទៃវ៉ាក់សាំងចិនទាំងពីរប្រភេទនេះរងការរិះគន់ថាមិនសូវមានប្រសិទ្ធភាពបលូននាងជាទីមេត្រីជំនាញប្រសិទ្ធភាពនៃវ៉ាក់សាំងចិននេះមន្ត្រីវេជ្ជសាស្ត្របារម្ភថាកម្ពុជាមិនអាចបើកទ្វារប្រទេសដើម្បីទទួលភ្ញៀវទេសចរបាននៅឡើយទេព្រោះករណីឆ្លងជំងឺ COVID-19 នៅមិនទាន់អាចគ្រប់គ្រងបាននៅឡើយបើទោះបីជាកម្ពុជាបានចាក់វ៉ាក់សាំងស្ទើរពេញផ្ទៃប្រទេសយ៉ាងណាក្តីគិតមកត្រឹមថ្ងៃទី26ខែកញ្ញាកម្ពុជាចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបានជាង13,000,000នាក់ឬជិត 100% ក៏ប៉ុន្តែវ៉ាក់សាំងស្ទើរតែទាំងអស់ជាវ៉ាក់សាំងចិននៅក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះអត្រានៃអ្នកឆ្លងជំងឺ COVID-19 បានកើនឡើងទ្វេដងប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូយវុធីថាកម្ពុជាត្រូវការរយៈពេលយូរនឹងការសិក្សាស៊ីជម្រៅបន្ថែមទៀតលើប្រសិទ្ធភាពនៃវ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលបានចាក់ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសមុននឹងបើកប្រទេសទទួលអ្នកខាងក្រៅព្រោះបច្ចុប្បន្ននេះកម្ពុជាកំពុងជួបការលំបាករួចទៅហើយនៅក្នុងការគ្រប់គ្រងករណីចម្លងនៅក្នុងសហគមន៍បើសិនជាយើងបើកឲ្យទេសចរបើកជើងមេឃឲ្យចូលទៅលាយយើងអត់ដឹងថាអ្នកណាឈឺអ្នកណាជាទេបាទហើយសូម្បីនៅក្នុងស្រុកយើងគិតមើលអ្នកដែលចាក់ពីដូសហើយ3ដូសហើយនៅតែដូសទី3ហើយនៅតែគាត់ឈឺកន្លែងហ្នឹងហើយគួរណាតែយើងញែកយ៉ាងម៉េចយើងការពារយ៉ាងម៉េចហើយឲ្យមានលិខិតឆ្លងដែនឲ្យយ៉ាងម៉េចដើម្បីទទួលស្គាល់ថាគាត់ជាចំណិកជនឬមួយជាជនជាតិមួយចូលមកស្រុកយើងក៏អត់មានឈឺអីទេអាហ្នឹងបានយើងជាពុតបើសិនជាមកប្រឡូកគុកពេញអាសោកទៀតហ្នឹងខ្ញុំជឿថាយើងនឹងអាចមានហានិភ័យកាន់តែខ្លាំងឥឡូវហ្នឹងយើងគិតមើលគ្រាន់តែភ្ជុំបិណ្ឌប្រហែលថ្ងៃហ្នឹងណាទៅឆ្លងពេញវត្តអារាមទាំងអស់ប្រតិកម្មរបស់មន្ត្រីវិជ្ជាសាស្ត្ររូបនេះធ្វើឡើងក្រោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអះអាងដោយភាពជឿជាក់ថាល្បឿននៃការចាក់វ៉ាក់សាំងនៅកម្ពុជានឹងធានាសុវត្ថិភាពទំនុកចិត្តនិងភាពជឿជាក់របស់ទេសចរជាតិនិងអន្តរជាតិឡើងវិញថ្លែងនៅក្នុងសារលិខិតចុះថ្ងៃទី22ខែកញ្ញាសម្រាប់ទិវាទេសចរពិភពលោកខួបលើកទី41កាលពីថ្ងៃទី27ខែកញ្ញាម្សិលមិញលោកហ៊ុនសែនថាកន្លងមកវិស័យទេសចរបានបំពេញតួនាទីយ៉ាងសំខាន់សម្រាប់កំណើនសេដ្ឋកិច្ចសង្គមក៏ប៉ុន្តែកម្ពុជារងផលប៉ះពាល់យ៉ាងខ្លាំងពីការធ្លាក់ចុះផ្នែកទេសចរដោយចំនួនទេសចរអន្តរជាតិបានថយចុះរហូតដល់ជាង 80% ប៉ះពាល់ការងារដោយផ្ទាល់ជាង 100,000 នាក់លោកហ៊ុនសែនព្យាករថាទេសចរនឹងបន្តធ្លាក់ចុះទៀតនៅក្នុងឆ្នាំ2021នេះបើទោះបីជាយ៉ាងនេះក្តីលោកវេជ្ជបណ្ឌិតអ៊ូចវុធីថាកម្ពុជាអាចស្វាគមន៍ភ្ញៀវទេសចរអន្តរជាតិបានតែក្នុងករណីដែលកម្ពុជាអាចគ្រប់គ្រងករណីឆ្លងនៅក្នុងស្រុកនិងបង្កើនប្រព័ន្ធប្រសិទ្ធភាពនៃការតាមដានអ្នកឆ្លងដែនគ្រប់ច្រកល្ហកតែប៉ុណ្ណោះលោកថាដើម្បីធ្វើដូច្នេះបានកម្ពុជាត្រូវការពេលវេលាយូរតទៅទៀតបលរនាងជាទីមេត្រីលោករនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅឯខេត្តភៀអេសានឯណោះមន្ត្រីសង្គមស៊ីវិលនិងជនជាតិដើមភាគតិចភ្នំព្រួយបារម្ភអំពីដំណាលភាពនៅក្នុងការគ្រប់គ្រងចំណូលពីរ៉ែមាសពួកគាត់ខ្លាចអំពើពុករលួយធ្វើឲ្យបាត់បង់ទាំងចំណូលពីធនធានធម្មជាតិនិងប៉ះពាល់ដល់បរិស្ថាននិងសង្គមតើមូលហេតុអ្វីដែលនាំឲ្យពួកគាត់បារម្ភយ៉ាងនេះនិងតើពួកគាត់មានសំណូមពរអ្វីខ្លះដល់រដ្ឋាភិបាលដើម្បីដោះស្រាយបញ្ហានេះបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាជំរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណប
បលូនអ្នកស្ដាប់ជាទីមេត្រីមន្ត្រីសង្ឃបញ្ជាក់ថាវត្តអារាមនៅទូទាំងប្រទេសអាចរៀបចំកន្លែងទទួលចង្ហាន់និងទេយ្យវត្ថុពីពុទ្ធបរិស័ទអំឡុងពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌដោយអនុវត្តតាមវិធានការសុខាភិបាលធរណីការនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលបានប្រកាសផ្អាករៀបចំពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌដោយសារតែការផ្ទុះរាតត្បាតជំងឺ COVID-19 នៅតាមវត្តអារាមដែលធ្វើឲ្យចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺនេះកើនឡើងបលូលេងម៉ាលីមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះមន្ត្រីសង្ឃបញ្ជាក់ថាពុទ្ធបរិស័ទចំនួន1នាក់ឬ2នាក់អាចយកចង្ហាន់ឬទេយ្យវត្ថុទៅប្រគេនព្រះសង្ឃនិងបង្សុកូលឧទ្ទិសកុសលក្នុងអំឡុងបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌធម្មតាប៉ុន្តែមិនអនុញ្ញាតឲ្យប្រារព្ធពិធីសាសនាដែលមានការជួបជុំមនុស្សច្រើនឡើយប្រធានលេខាធិការដ្ឋានគណៈសង្ឃនាយកព្រះតេជប្រគុណខឹមសອນមានធរណីការថាទោះបីជារដ្ឋាភិបាលប្រកាសផ្អាកពិធីបុណ្យកាន់បិណ្ឌក៏ដោយប៉ុន្តែវត្តអារាមទូទាំងប្រទេសអាចរៀបចំកន្លែងទទួលចង្ហាន់និងទេយ្យវត្ថុពីពុទ្ធបរិស័ទត្រឹមខ្លោងទ្វារវត្តដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នៅក្នុងវត្តអារាមព្រះអង្គសង្កត់ធ្ងន់ថាវត្តនីមួយៗត្រូវប្រកាន់ខ្ជាប់នូវវិធានការសុខាភិបាលដោយរក្សាគម្លាតសុវត្ថិភាពពាក់ម៉ាស់ប្រើឧបករណ៍វាស់កម្ដៅនិងបាញ់អាកុលសម្លាប់មេរោគជាដើមសូមញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ហ្នឹងយល់ឲ្យជ្រាបតាមហ្នឹងទៅព្រោះព្រោះថាយើងទាំងអស់គ្នាហ្នឹងសុទ្ធតែស្រឡាញ់ជីវិតស្រឡាញ់សុខភាពទាំងអស់គ្នាអញ្ចឹងយើងជ្រះថ្លាយើងអាចយកទៅវត្តបានប៉ុន្តែគាត់ថាទៅម្នាក់ពីរនាក់អញ្ចឹងប្រសងចាំទទួលវត្តនេះយើងត្រឡប់មកវិញមកព្រោះតាមដែលលោកដាក់ជាតុកដាក់ជាអីនៅតាមវត្តអញ្ចឹងហ្នឹងអាចនៅគុំគ្នាយូរអញ្ចឹងលក្ខណៈប្រពៃក្នុងពិធីកាន់បានភ្ជុំបិណ្ឌហ្នឹងព្រោះកាលពីពេលថ្មីៗនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសផ្អាករៀបចំពិធីបុណ្យកាន់បិណ្ឌចាប់ពីបិណ្ឌទី4រហូតដល់ថ្ងៃពិធីបុណ្យភ្ជុំបិណ្ឌដោយសារការជួបជុំនិងប្រមូលផ្ដុំគ្នានៅតាមវត្តអារាមមិនបានអនុវត្តត្រឹមត្រូវតាមវិធានការសុខាភិបាលក្នុងការបង្ការនិងទប់ស្កាត់ជំងឺ COVID-19 ដែលធ្វើឲ្យចំនួនអ្នកឆ្លងថ្មីនិងអ្នកស្លាប់ដោយសារជំងឺនេះកើនឡើងជាបន្តបន្ទាប់ប៉ុន្តែលោកហ៊ុនសែនបានអនុញ្ញាតឲ្យពុទ្ធបរិស័ទអាចយកចង្ហាន់នឹងទេយ្យវត្ថុប្រគិនព្រះសង្ឃដោយមានការសម្របសម្រួលពីអាជ្ញាធរជុំវិញរឿងនេះព្រះសង្ឃគង់នៅវត្តស្ទឹងមន្ជ័យព្រះតេជប្រគុណអ៊ីពុទ្ធីមានធរណីកាថានៅវត្តព្រះអង្គបានបិទទ្វារនិងផ្អាកពិធីសាសនាទាំងស្រុងដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ព្រះអង្គបន្តថាមន្ត្រីសង្ឃបានចាត់ឲ្យរៀបចំតុទទួលចង្ហាន់និងទេយ្យវត្ថុដោយមានព្រះសង្ឃ4ទៅ5អង្គនៅតាមខ្លោងទ្វារចូលវត្តដើម្បីបង្សុកូលចាប់ពីម៉ោង6ដល់ម៉ោង10កន្លះព្រឹកបន្ទាប់មកចង្ហាន់ទាំងនោះរៀបចំប្រគេនព្រះសង្ឃទៅតាមកុដិនីមួយៗដោយអនុវត្តតាមវិធានការសុខាភិបាលព្រះអង្គថាស្ថានភាពនេះព្រះសង្ឃខ្សត់ខ្សោយចង្ហាន់ដោយសារពុទ្ធបរិស័ទប្រមាណ20ទៅ30នាក់ក្នុងមួយថ្ងៃមកធ្វើបុណ្យគណៈប្រសង្គង់ចាំព្រះវសាក្នុងវត្តមានចំនួនជិត300អង្គដោយមិនគិតទាំងអ្នករស់នៅអាស្រ័យនឹងវត្តផងมันអនុញ្ញាតឲ្យញាតិញោមគាត់ចូលទៅបាំងស្កូននៅក្នុងវត្តអញ្ចឹងបានត្រឹមតែដាក់តុកឲ្យប្រសង្គនៅចាំទទួលពុទ្ធបរិស័ទដែលមកធ្វើបុណ្យនៅតាមខ្លងទ្វារទាំង3ខ្លងទ្វារនៅក្នុងវត្តទូទៅដល់ពេលគេមានការអាកអញ្ចឹងវាមិនជាគ្រប់គ្រាន់អីប្រមាណទេថ្ងៃខ្លះទៅក៏វាស្ទើរថ្ងៃខ្លះទៅក៏មកលមថ្ងៃខ្លះទៅក៏វាខ្វះអញ្ចឹងណាចំណែកវត្តអារាមដែលអាជ្ញាធរកំពុងដាក់ឲ្យស្ថិតនៅក្នុងតំបន់ក្រហមឬបិទគប់វិញព្រះចៅអធិការវត្តប្រាសាទគោកចកក្រុងសៀមរាបព្រះតេជប្រគុណហែមកំសានមានធរណីការថាច្រើនថ្ងៃមកហើយដែលអាជ្ញាធរបានដាក់ចេញវិធានការហាមប្រាមមិនឲ្យពុទ្ធបរិស័ទចេញពីផ្ទះដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 ព្រះអង្គបន្តថាពិធីកាន់បិណ្ឌឆ្នាំនេះពុទ្ធបរិស័ទមិនសូវមកធ្វើបុណ្យទានទេព្រោះពលរដ្ឋនៅក្នុងតំបន់បិទគប់ខ្វះខាតជីវភាពនិងបារម្ភឆ្លងជំងឺ COVID-19 ព្រះអង្គឲ្យដឹងទៀតថាថ្មីត្បិតពេលនេះរដូវកាលបុណ្យទានក៏ដោយតែព្រះអង្គនៅតែចំណាយប្រាក់ដែលបានពីពុទ្ធបរិស័ទមួយចំនួនដើម្បីឲ្យចុងភៅវត្តធ្វើចង្ហាន់ប្រគេនព្រះសង្ឃជាង30អង្គនិងចែកជូនដូនជីសិស្សនិស្សិតដែលកំពុងស្នាក់នៅក្នុងវត្តផងដែរសម្រាប់កលែងទទួលចង្ហាន់ញាតិញោមនៅកាត់ម៉ោម្នាក់ពីរនាក់ហ្នឹងគឺមាននៅក្នុងវត្តញោមព្រោះរៀបចំមកកលែងទទួលឲ្យលោកតាម្អងឲ្យលោកម្អងនៅចាំទទួលញាតិញោមហើយញាតិញោមច្រើនគឺមានអនុញ្ញាតទេញាតិញោមយកមកស្រាក់ពីរស្រាក់មកក៏គ្នាកាត់ម្នាក់ឬក៏ពីរនាក់តំណាងគ្រួសារអនុញ្ញាតបានព្រោះវិទ្យុអស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាលោកសេងសុមនីដើម្បីបញ្ជាក់ជំវិញការផ្ទុះរាតត្បាតជំងឺ COVID-19 នៅតាមវត្តអារាមបានទេនៅថ្ងៃទី27កញ្ញាទោះជាយ៉ាងនេះក្តី
លោកសេងសុមនីបានប្រាប់សារព័ត៌មានក្នុងស្រុកនៅថ្ងៃទី26កញ្ញាថាក្រសួងសុខាភិបាលបានយកសំណាក់ពីព្រះសង្ឃគណៈកម្មការអាចារ្យនិងសិស្សនិស្សិតចំនួន 7,000 អង្គនិងអ្នកដែលស្នាក់នៅក្នុងវត្តចំនួន150ក្នុងចំណោម154វត្តនៅក្នុងរាជធានីភ្នំពេញដោយលទ្ធផលរកឃើញថាអ្នកឆ្លងជំងឺ COVID-19 ចំនួន141អង្គនិងអ្នកក្នុងអំឡុងពិធីកាន់បិណ្ឌ4ថ្ងៃកន្លងមកពិធីកាន់បិណ្ឌមានរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របទគឺជាថ្ងៃបុណ្យភ្ជុំបិណ្ឌធំទៅតាមទំនៀមទម្លាប់ខ្មែរនឹងការកំណត់ជាទៀងទាត់ពីបុរាណមកដើម្បីឧទ្ទិសកុសលដល់ដួងវិញ្ញាណក្ខន្ធនៃអ្នកមានគុណនិងញាតិកាទាំងឡាយដែលបានលាចាកលោកនេះទៅកាន់លោកខាងមុខបុណ្យកាន់បិណ្ឌឆ្នាំនេះចាប់ផ្ដើមពីថ្ងៃទី22កញ្ញាដល់ថ្ងៃទី26តុលាដែលជាថ្ងៃបុណ្យភ្ជុំកាលពីថ្ងៃទី25កញ្ញាលោកហ៊ុនសែនថ្លែងថាការរាតត្បាតជំងឺ COVID-19 នៅតាមវត្តអារាមគឺជាបញ្ហាធ្ងន់ធ្ងរដែលគ្រោះថ្នាក់ដល់ជាតិនិងសាសនាទើបលោកប្រកាសផ្អាកការរៀបចំពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌវិញដើម្បីការពារអាយុជីវិតនិងសុខភាពពលរដ្ឋពីព្រោះការជួបជុំនិងប្រមូលផ្ដុំគ្នានៅតាមវត្តអារាមមិនបានអនុវត្តត្រឹមត្រូវតាមវិធានការសុខាភិបាលលោកហ៊ុនសែនទទួលស្គាល់ថាលោកធ្វេសប្រហែសដែលអនុញ្ញាតឲ្យរៀបចំពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌក្នុងអំឡុងការរាតត្បាតជំងឺ COVID-19 ដែលបណ្ដាលឲ្យចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺនេះកើនឡើងជាបន្តបន្ទាប់ខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបលរនាងជាទីមេត្រីអង្គការមូលនិធិបណ្ដាញលើកកម្ពស់គុណភាពជីវិតពលករហៅកាត់ថា LPN នៅឯប្រទេសថៃបានជួយសម្រួលដល់ពលករខ្មែរជាច្រើនអ្នកនៅតំបន់ទីក្រុងបាងកកបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 អង្គការនេះបន្តអំពាវនាវដល់ពលករខ្មែរទាំងឡាយដែលមិនទាន់បានចាក់វ៉ាក់សាំងអាចមកតាក់ទងមន្ត្រីរបស់ខ្លួននៅប្រទេសថៃដើម្បីសុំចុះឈ្មោះចាក់វ៉ាក់សាំងបលរជាតិចំណានមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះមន្ត្រីអង្គការសង្គមស៊ីវិលធ្វើការងារផ្នែកពលករបរទេសនៅប្រទេសថៃថ្លែងថាចាប់តាំងពីខែសីហារហូតមកអង្គការនេះបានជួយដល់ពលករខ្មែរចាក់វ៉ាក់សាំងការពារជំងឺ COVID-19 បានជាង 1,000 អ្នកហើយអង្គការនេះអាចជួយចាក់វ៉ាក់សាំងចំពោះពលករខ្មែរដែលរស់នៅទីក្រុងបាងកកនិងខេត្តជុំវិញប៉ុណ្ណោះប្រសិនបើពលករណាមិនទាន់បានចាក់វ៉ាក់សាំងពួកគេអាចទំនាក់ទំនងទៅតំណាងអង្គការ LPN តាមលេខទូរស័ព្ទ061 244 1550នឹង094 336 2615ដើម្បីជួយចុះឈ្មោះចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដល់ឥតគិតប្រាក់មន្ត្រីអង្គការមូលនិធិបណ្ដាញលើកកម្ពស់គុណភាពជីវិតពលករលោកតិតផូឡាប្រាប់វិសុអេស៊ីសរ៉ៃនៅថ្ងៃទី27ខែកញ្ញាថាគោលបំណងនៃការជួយពលករនេះដើម្បីជួយឲ្យពលករខ្មែរបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ឲ្យបានគ្រប់គ្នាដើម្បីឲ្យពួកគេអាចធ្វើការនៅប្រទេសថៃប្រកបដោយសុវត្ថិភាពមន្ត្រីសង្គមស៊ីវិលរូបនេះបញ្ជាក់ថាឯកសារដែលពលករភ្ជាប់មកជាមួយដើម្បីចុះឈ្មោះចាក់វ៉ាក់សាំងរួមមានលិខិតឆ្លងដែនឬកាតប៉ាស៊ីចម្ពូនិងប័ណ្ណសម្គាល់ខ្លួនផ្សេងៗដែលចេញដោយតកែថៃខាងអង្គការនឹងកំពុងឃើញថាជាសិទ្ធិរបស់ប្រជាពលករមួយដែលគាត់ត្រូវតែមានត្រូវតែបានចាក់វ៉ាក់សាំងអញ្ចឹងហើយក្នុងនាមខ្ញុំជាតំណាងឲ្យខាងមូលនិធិក៏ខ្ញុំខំខ្នាតខ្លាំងដើម្បីបញ្ជូនឲ្យពួកគាត់ថតមុខឯកសារមុខអីមកលេខទូរស័ព្ទឲ្យដើម្បីដាក់ចូលទៅឲ្យបានចាក់វ៉ាក់សាំងដល់អ្នកគ្នាព្រោះថាយើងឃើញថា COVID-19 នៅក្នុងប្រទេសថៃវាកំពុងស្ទុះខ្លាំងអញ្ចឹងហើយគេសង្កត់ធ្ងន់ឲ្យយើងនឹងមានការចាក់វ៉ាក់សាំងកន្លងមកមានពលករខ្មែរជាច្រើនអ្នកចង់ចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅប្រទេសថៃប៉ុន្តែពួកគេពុំដឹងទៅតាក់ទងនៅស្ថាប័នណាដើម្បីចាក់វ៉ាក់សាំងនោះទេពលករខ្មែរធ្វើការរោងចក្រគ្រឿងអគ្គិសនីនៅខេត្តសមុទ្រប្រកានលោកជួនឌឿនថ្លែងថាពលករខ្មែរធ្វើការជាមួយលោកប្រមាណ20នាក់មិនទាន់ចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅឡើយទេពលករវ័យ37ឆ្នាំរូបនេះបញ្ជាក់ថាពួកគេបានស្វែងរកចាក់វ៉ាក់សាំងជាច្រើនថ្ងៃមកហើយប៉ុន្តែរកមិនបាននោះទេហើយខ្ញុំអត់មានការបង្កើតអង្គការណាដែរគេថាសូមមានឯកសារគ្រប់គ្រាន់មកយើងចូលរៀនមកមានណាទីស្រាប់បញ្ញាដែរប្រចាំលើណាលើណាខ្ញុំមកទៅខ្ញុំចង់ចាក់ខ្ញុំមិននឹងចាក់រស់នៅកន្លែងណាទីចុះមកកន្លែងណាទីចាក់របស់ជាមួយរឿងនេះវិសុអេស៊ីសរៃមិនអាចតាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសថៃដើម្បីសូមអត្ថាធិប្បាយជួយបញ្ហានេះបានទេនៅថ្ងៃទី27ខែកញ្ញាពលករខ្មែរធ្វើការសំណងនៅទីក្រុងបាងកកលោកឈុនសុខឿនប្រាប់ថានៅកន្លែងធ្វើការរបស់លោកមានពលករខ្មែរប្រមាណ50នាក់មិនទាន់ចាក់វ៉ាក់សាំងនៅឡើយទេលោកបន្តថាពលលោកចង់ចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ព្រោះលោកព្រួយបារម្ភពីសុខភាពដែលសារតែនៅកន្លែងពលលោកធ្វើការជាតំបន់ដែលមានការរាតត្បាតជំងឺ COVID-19 ខ្លាំងឃើញថាបើសិនតែមានអញ្ចឹងហ្នឹងគឺល្អមែនទែនដោយសារ
បងប្អូនពលករខ្មែរជាច្រើនដែលគាត់ជួនកាលទៅគាត់អត់ទៅមានសវត្ថិភាពវិសាអត់បានចាក់ហើយគាត់ដែលគាត់បានចាក់នេះគឺដោយសារគាត់ខ្លាចគាត់ខ្លាចអស់លុយច្រើនបាទព្រោះយើងវាអត់មានតែរយៈក្នុងការចុះឈ្មោះយើឬក៏យើងអត់ដឹងអីចឹងណាបងបាទហ្នឹងហើយគឺពេលនេះគឺខ្ញុំសង្ឃឹមថាអង្គការនេះគាត់ជួយដល់ពលករខ្មែរជាច្រើនដែលមិនទាន់បានចាក់ឲ្យគាត់បានចាក់គ្រប់គ្នាដើម្បីឲ្យមានសវត្ថិភាពជាផុតពីជំងឺ COVID-19 ហើយខ្ញុំក៏ត្រេកអរណាស់ហើយខ្ញុំក៏បានឮថាព័ត៌មានថាអង្គការគាត់ជួយដល់ពលករខ្មែរបាទបើសិនតើមានហ្នឹងគឺខ្ញុំនឹងតាក់ទងទៅបាទរបាយការណ៍របស់អង្គការសង្ត្រៃឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរធ្វើការងារស្របច្បាប់និងមិនស្របច្បាប់ជិត2លាននាក់ដែលធ្វើការនៅប្រទេសថៃក្នុងចំណោមនោះគឺត្រឹមថ្ងៃទី6ខែកញ្ញាក្រសួងសុខាភិបាលថៃបានរកឃើញពលករខ្មែរជាង 23,000 នាក់ឆ្លងជំងឺ COVID-19 មន្ត្រីអង្គការ LPN លោកទិតផល្លាជឿថារហូតមកដល់ពេលនេះមានពលករខ្មែររាប់សែននាក់មិនទាន់បានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដូច្នេះអង្គការរបស់លោកនៅតែបន្តជួយសម្រួលដល់ពលករដើម្បីចុះឈ្មោះចាក់វ៉ាក់សាំងរហូតដល់ចប់គម្រោងចាក់វ៉ាក់សាំងការពារជំងឺ COVID-19 របស់រដ្ឋាភិបាលថៃខ្ញុំបាទជាជំនាញ Visu Azisari ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់ Visu Azisari ដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកលោកនាងក៏អាចស្ដាប់ការផ្សាយរបស់ Visu Azisari ដំណើរគ្នានេះនៅនឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះដែរតាមរយៈរលកថេរអាកាសខ្លីឬក៏ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេរអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង12240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកនាងជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកនៅសប្តាហ៍នេះបានបន្តធ្វើយុទ្ធនាការបង្ហោះសារតាមបណ្ដាញសង្គម Facebook ទាមទារបន្ថែមទៀតឲ្យសមត្ថកិច្ចដោះលែងមេសហជីពលោករងឈុននិងសកម្មជនសង្គមចំនួន7នាក់សាច់ញាតិនិងសហជីពគាំទ្រយុទ្ធនាការនេះឲ្យពួកគេជំរុញឲ្យរដ្ឋាភិបាលនិងតុលាការទម្លាក់ចោលបទចោទលើសកម្មជនទាំងអស់ដោយគ្មានលក្ខខណ្ឌនៅសប្តាហ៍ទី8នេះក្រមសង្គមស៊ីវិលបន្តលើកឡើងជាថ្មីអំពីការចាប់ខ្លួនប្រធានសហភាពសហជីពកម្ពុជានិងជាតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនក្នុងបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងការចាប់ខ្លួនយុវជនសង្គមចំនួន7នាក់នៃក្រុមខ្មែរថាវរៈនិងសមាជិកនៃសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដែលបានតវ៉ាដោយអហិង្សាជំទាស់ទៅនឹងការចាប់ខ្លួនលោករងឈុនកាលពីខែសីហានិងខែកញ្ញាឆ្នាំមុនក្រុមសង្គមស៊ីវិលនៅតែបង្ហាញការសោកស្ដាយចំពោះការចាប់ខ្លួនអ្នកទាំង8នាក់ព្រោះសកម្មភាពរបស់ពួកគេគ្រាន់តែចង់ការពារយុត្តិធម៌សង្គមនិងលើកកម្ពស់សិទ្ធិមនុស្សតែប៉ុណ្ណោះតែបែរជារងការគំរាមកំហែងបំផិតបំភ័យនឹងការចាប់ដាក់ពន្ធនាគារដោយអយុត្តិធម៌ទៅវិញកាលពីសប្តាហ៍មុនក្រុមសង្គមស៊ីវិលបានប្រៀបធៀបសកម្មភាពសង្គមរវាងអ្នកកំពុងជាប់ឃុំទាំង8នាក់ទៅនឹងសកម្មជនបរទេសដែលតែងតែទទួលបានការគាំទ្រនិងការលើកដំកើងនិងការជួយជ្រោមជ្រែងពីអាជ្ញាធររដ្ឋរបស់គេយ៉ាងពេញទំហឹងនៅក្នុងសប្តាហ៍នេះក្រុមសង្គមស៊ីវិលមិនបន្តការប្រៀបធៀបបែបនេះទៀតទេក៏ប៉ុន្តែពួកគេបានលើកយកមតិរបស់សាច់ញាតិរបស់សកម្មជនទាំង8នាក់មកតាំងបង្ហាញនៅក្នុងរូបថតនៃយុទ្ធនាការលើកនេះសាច់ញាតិរបស់អ្នកទាំង8នាក់នោះលើកឡើងស្រដៀងគ្នាថាសកម្មភាពរបស់សកម្មជនទាំងនោះគឺជាការការពារផលប្រយោជន៍ជាតិនិងទាមទារឲ្យរដ្ឋាភិបាលទម្លាក់បទចោទប្រឆាំងលើពួកគាត់អ្នកទាំង8នាក់នោះមានលោករងឈុនដែលត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទចោទញុះញង់ដោយសារតែការបញ្ចេញមតិពីបញ្ហាព្រំដែនកម្ពុជាវៀតណាមអាយុវជនហ៊ុនវណ្ណៈស្ត្រីឈឿនដារាវីលោកថាឡាវីកញ្ញាអេងម៉ាឡៃហៅសូមេតាលោកមានព្រំមនីលោកមួងសុភ័ក្រនិងប្រដេជប្រគុនកើតសរាយពួកគាត់កំពុងតែជាប់ឃុំបណ្ដោះអាសន្នជាង1ឆ្នាំមកហើយនៅក្នុងបាត់ចោតញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងការតវ៉ាទាមទារឲ្យតុលាការដោះលែងលោករងឈុននេះសាច់ញាតិរបស់អ្នកជាប់ឃុំគាំទ្រយុទ្ធនាការនេះនឹងស្នើសុំរដ្ឋាភិបាលនិងតុលាការទម្លាក់ចោលបទចោទនឹងដោះលែងសកម្មជនទាំង8នាក់នោះវិញប្អូនស្រីរបស់កញ្ញាអេងម៉ាឡៃហៅសូមេតាគឺកញ្ញាអេងវ៉ាន់ឌីមិនចង់ឲ្យតុលាការបន្តឃុំខ្លួនសកម្មជនទាំង8នាក់នេះតទៅទៀតទេព្រោះកញ្ញាថាការឃុំខ្លួនដោយអយុត្តិធម៌ជាង1ឆ្នាំមកនេះបានបណ្ដាលឲ្យពួកគាត់ទ្រុឌទ្រោមសុខភាពជាខ្លាំងអាយុធសម្រាប់ពួកគាត់យុវជនទាំងអស់គ្នាពួកគាត់ធ្វើដើម្បីយុវជនចំនួនក្រោយហើយនឹងសង្គមយើងចឹង
វត្តជូអាស៊ីសេរីមិនអាចសូមការបញ្ជាក់ពីអ្នកណែនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូននៅថ្ងៃទី27ខែកញ្ញាក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីមន្ត្រីរដ្ឋាភិបាលរូបនេះធ្លាប់បញ្ជាក់ថាយុទ្ធនាការនេះគឺជាសិទ្ធិរបស់អង្គការឯការសម្រេចក្តីបែបណាគឺជាឆន្ទានុសិទ្ធិរបស់មន្ត្រីតុលាការចំណែកឯអង្គការសមាគមសហជីពនិងបណ្ដាញប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិឯនោះទៅវិញពួកគេជឿថាសំណុំរឿងអ្នកទាំង8នាក់នេះគឺជាការបង្ក្រាបសម្លេងរិះគន់ជាជាងការអនុវត្តច្បាប់ក្រៅពីយុទ្ធនាការដែលរៀបចំឡើងដោយអង្គការសង្គមស៊ីវិលខាងសហជីពកម្មកររោងចក្រក៏ចូលរួមគាំទ្រការស្នើឲ្យដោះលែងអ្នកទាំង8រូបនេះដែរប្រធានសហព័ន្ធសហជីពស៊ីខាវឌូលោកគង់អាទិត្យឲ្យដឹងថាសហជីពនិងកម្មករមួយចំនួនបានចូលរួមទាមទារឲ្យដោះលែងលោករងឈុននិងសកម្មជនទាំងអស់ព្រោះពួកគាត់ជឿថាអ្នកទាំង8នាក់នោះមិនមានកំហុសទេលោកមិនចង់ឲ្យមានការបន្តឃុំខ្លួនលោករងឈុនតទៅទៀតព្រោះការធ្វើបែបនេះវាជាឥទ្ធិពលមិនល្អដល់សេរីភាពបញ្ចេញមតិរបស់សហជីពព្រោះឲ្យមានការភ័យឬក៏ចង់និយាយថាបារម្ភពីបណ្ដាសកម្មជនផ្សេងៗដែរអញ្ចឹងណាវាមិនប៉ះពាល់អីដល់វិស័យកាត់ដេរអីជាទ្រង់ទ្រាយធំអីទេគាត់ថាវាប៉ះពាល់ដល់សេរីភាពក្នុងការបញ្ចេញមតិវាប៉ះពាល់ក្នុងការងារឲ្យវាបានសេរីជាងមុនអីអញ្ចឹងណាព្រោះវាធ្វើឲ្យមានការរៀងប៉ះពាល់ដល់អារម្មណ៍ពួកកម្មជនដូចខ្ញុំដូចអីអញ្ចឹងដែរអញ្ចឹងណាចាប់តាំងពីឆ្នាំ2020មករបបក្រុងភ្នំពេញបានបង្កើនការចាប់ខ្លួនអ្នករិះគន់ឡើងវិញគិតមកត្រឹមចុងខែកញ្ញានេះសមត្ថកិច្ចបានចាប់អ្នកនយោបាយសកម្មជនសង្គមនិងសិទ្ធិមនុស្សគ្រូបង្រៀនអ្នកការពារបរិស្ថានដាក់ឃុំនៅក្នុងពន្ធនាគារសរុបជិត90អ្នកទៅហើយដោយសារតែការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ពួកគាត់ចំនួននេះមិនទាន់រាប់បញ្ចូលទាំងជនរងគ្រោះពីការលបវាយរបស់ជនមិនស្គាល់មុខនិងជនរងគ្រោះកំពុងទរត់ភៀសខ្លួននោះទេអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិផងបានទាមទារឲ្យរដ្ឋាភិបាលដោះលែងសកម្មជនទាំងអស់ហើយត្រូវបញ្ឈប់អំពើរំលោភសិទ្ធិមនុស្សបែបនេះតទៅទៀតបាទលោកនាយកទីមេត្រីអង្គការ UNESCO សហការគ្នាជាមួយនឹងក្រសួងព័ត៌មានក្រសួងប្រៃសណីដែលបានត្មងប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលនិងប្រពៃទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលបានព័ត៌មានជាសកលឆ្នាំ2021នៅថ្ងៃទី28ខែកញ្ញានេះសេចក្តីប្រកាសព័ត៌មានឲ្យដឹងថាការប្រពៃទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលបានព័ត៌មានឆ្នាំនេះគឺក្រោមចំណងជើងថាសិទ្ធិដឹងការកសាងឲ្យប្រសើរឡើងវិញនូវសិទ្ធិទទួលបានព័ត៌មានប្រធានបទនេះមានសារៈសំខាន់នៅក្នុងការពង្រីកច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាននិងការអនុវត្តច្បាប់ទាំងនេះនៅទូទាំងពិភពលោកក្នុងទិសដៅកសាងស្ថាប័នដ៏រឹងមាំសម្រាប់ការអភិវឌ្ឍនិងការប្រកាន់ខ្ជាប់នូវចក្ខុវិស័យនៃសារព័ត៌មានដែលជាប្រយោជន៍សាធារណៈនាយកអង្គការ UNESCO អ្នកស្រី Audrey Azoulay មានប្រសាសន៍នៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី27ខែកញ្ញាថាការទទួលបានព័ត៌មានដែលអាចជឿទុកចិត្តបានអាចជួយសង្គ្រោះជីវិតមនុស្សព័ត៌មានមិនពិតនិងពាក្យចចាមអារ៉ាមអាចបង្កគ្រោះថ្នាក់អ្នកស្រីបន្តថាមេរៀនដ៏សាមញ្ញមួយនេះគឺជាមេរៀនមួយដែលយើងរៀនពីការខូចខាតប្រយោជន៍របស់យើងនៅក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះមិនថាការប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតសកលឬក៏ការគ្រប់គ្រងការជជែកដេញដោលជាសាធារណៈទេយើងត្រូវការព័ត៌មានសេរីដែលអាចជឿទុកចិត្តបាននឹងឯករាជ្យដែលជាមូលដ្ឋានគ្រឹះនៅក្នុងសង្គមប្រជាធិបតេយ្យសេចក្តីប្រកាសព័ត៌មានឲ្យដឹងទៀតថាដើម្បីប្រពៃទិវាអន្តរជាតិនេះអង្គការ UNESCO ប្រចាំនៅប្រទេសកម្ពុជានឹងបង្កើតយុទ្ធនាការតាមប្រព័ន្ធអនឡាញដើម្បីបង្ហាញពីសារសំខាន់នៃសិទ្ធិទទួលបានព័ត៌មានសម្រាប់មនុស្សគ្រប់គ្នាដែលជាផ្នែកមួយនៃសិទ្ធិមនុស្សជាមូលដ្ឋានដើម្បីធានាថាមិនទុកនរណាម្នាក់ចោលអង្គការ UNESCO ដែលជាសម្ព័ន្ធរបស់អង្គការសហប្រជាជាតិទទួលបន្ទុកលើកកម្ពស់ការផ្សព្វផ្សាយអំពីលំហូរនៃគំនិតសេរីតាមរយៈពាក្យសម្ដីនិងរូបភាព UNESCO សហការជាមួយនឹងការិយាល័យឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនិងដៃគូសហការនិងទីភ្នាក់ងារអភិវឌ្ឍជាតិស៊ុយអែតកំពុងតែធ្វើការជាមួយគ្នាដើម្បីឈ្មោះទៅរកការពង្រឹងលើសិទ្ធិទទួលបានព័ត៌មានសេរីភាពនៅក្នុងការបញ្ចេញមតិនិងការអភិវឌ្ឍប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាបាឡូណានជាទីមេត្រីឯអគ្គរដ្ឋទូតប្រទេសអូស្ត្រាលីប្រចាំនៅកម្ពុជាលោកប៉ាប់លោកកងបារម្ភជាថ្មីទៀតថាអាចមានជនឱកាសនិយមយកព័ត៌មានតាក់ទងនឹងការពិភាក្សាអំពីទិដ្ឋការការងារផ្នែកកសិកម្មនៅប្រទេសនេះទៅបំភ្លៃការពិតហើយបោកបញ្ឆោតពលករកម្ពុជាក្នុងពេលដែលអូស្ត្រាលីមិនទាន់អនុញ្ញាតជាផ្លូវការឲ្យកម្ពុជានៅឡើយក្តីបារម្ភរបស់លោកឯកអគ្គរដ្ឋទូតនេះធ្វើឡើងនៅក្នុងជំនួបរវាងលោកជាមួយនឹងរដ្ឋមន្ត្រីការងារកម្ពុជាលោកអិតសំហេញកាលពីថ្ងៃទី27ខែកញ្ញាម្សិលមិញអំពីចំណាប់អារម្មណ៍របស់កម្ពុជាលើគម្រោងទិដ្ឋាការកសិកម្មអូស្ត្រាលី
នៅក្នុងនោះលោកឥតសំហេញបានស្នើសុំឲ្យអគ្គរដ្ឋទូតអូស្ត្រាលីពិចារណាផ្តល់ឱកាសដល់ពលករកម្ពុជាបានចេញទៅធ្វើការនៅប្រទេសអូស្ត្រាលីឲ្យបានច្រើនលើផ្នែកកសិកម្មបើទោះបីជាយ៉ាងណារឿងនេះភាគីកម្ពុជានិងអូស្ត្រាលីទើបតែចាប់ផ្ដើមពិភាក្សានិងចែករំលែកព័ត៌មានតែប៉ុណ្ណោះគឺពីនីតិវិធីយន្តការនិងប្រព័ន្ធគ្រប់គ្រងពលករការជ្រើសរើសបញ្ជូននិងគ្រប់គ្រងដើម្បីធានាទប់ស្កាត់បាននូវហានិភ័យឬការបោកបញ្ឆោតការកេងប្រវ័ញ្ចកម្លាំងពលកម្មនិងការជួញដូរមនុស្សជាដើមស្ថានទូតអូស្ត្រាលីបញ្ជាក់ថាបើទោះបីជាការពិភាក្សាទាំងនេះបានចាប់ផ្ដើមបច្ចុប្បន្ននេះមិនមានទិដ្ឋាការកសិកម្មរវាងប្រទេសអូស្ត្រាលីនិងកម្ពុជានៅឡើយទេប្រជាជនកម្ពុជាគួរតែប្រុងប្រយ័ត្នចំពោះការសន្យាក្លែងក្លាយនិងការសង្ស័យចំពោះក្រុមហ៊ុនណាដែលអះអាងថាគេអាចរៀបចំទិដ្ឋាការកសិកម្មសម្រាប់អូស្ត្រាលីបាននោះប្រទេសអូស្ត្រាលីបានប្រកាសពីគម្រោងទិដ្ឋាការកសិកម្មរបស់ខ្លួនកាលពីចុងខែសីហាឆ្នាំ2021ដោយជ្រើសរើសពលករផ្នែកកសិកម្មនេសាទនិងជលផលនិងឧស្សាហកម្មធនធានជាដើមលោកអគ្គរដ្ឋទូតប៉ាប្លូកងបានបញ្ជាក់ថាទិដ្ឋាការផ្នែកកសិកម្មនេះបើកចំហដល់ប្រទេសជាដៃគូរបស់អូស្ត្រាលីហើយបណ្ដាប្រទេសអាស៊ានត្រូវចាត់ទុកថាជាប្រទេសគោលដៅសំខាន់ជាមួយគ្នានេះស្ថានទូតអូស្ត្រាលីប្រចាំនៅកម្ពុជាអះអាងថានឹងបន្តការងារជាមួយនឹងអគ្គនាយកដ្ឋានការងារនៃក្រសួងការងារដើម្បីទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយមុននឹងស្នើទៅទីក្រុងកង់បេរ៉ាពិនិត្យសម្រេចបច្ចុប្បន្ននេះកម្ពុជាបានបញ្ជូនពលករជាច្រើនម៉ឺននាក់ទៅធ្វើការតាមរយៈទិដ្ឋាការកសិកម្មនៅប្រទេសកូរ៉េខាងត្បូងហើយកម្ពុជាក៏ស្នើឲ្យប្រទេសអូស្ត្រាលីទទួលយកពលករខ្មែរដោយប្រទេសកូរ៉េខាងត្បូងដែរបលូននានជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលនិងជុតជាដើមភៀតតិចភ្នងនៅខេត្តមណ្ឌលគិរីអំពាវនាវឲ្យរដ្ឋាភិបាលគ្រប់គ្រងចំនួនពីរ៉ែមាសឲ្យមានដំណាភាពនិងប្រសិទ្ធភាពខ្ពស់ជៀសវាងអំពើពុករលួយព្រមទាំងធ្វើយ៉ាងណាបញ្ជាផលប៉ះពាល់ដល់បរិស្ថាននិងសង្គមការលើកឡើងនេះធ្វើឡើងបន្ទាប់ពីក្រុមហ៊ុនអូស្ត្រាលីឈ្មោះថា Renaissance Minerals Cambodia ដែលទទួលបានសិទ្ធិវិនិយោគពីរដ្ឋាភិបាលកម្ពុជារុករករ៉ែមាសនៅក្នុងតំបន់អូខ្វាវខេត្តមណ្ឌលគិរីបានចម្រាញ់រ៉ែមាសជាង500គីឡូក្រាមគិតត្រឹមតែរយៈពេល3ខែក្រោយនេះបាទលោកមានរិទ្ធមានសេចក្តីរាយការណ៍លម្អិតជំនាញព័ត៌មាននេះជួនជាដើមភៀតតិចភ្នងនៅមន្ត្រីសង្គមស៊ីវិលសាទរលទ្ធផលចម្រាញ់រ៉ែមាសរបស់ក្រុមហ៊ុនអូស្ត្រាលីនេះក៏ប៉ុន្តែពួកគេស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ខ្ពស់គ្រប់គ្រងចំណូលពន្ធប្រកបដោយតម្លាភាពសុចរិតភាពនិងគណនេយ្យភាពនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកពេជ្រពិសីយល់ថារដ្ឋាភិបាលត្រូវធានាពីតម្លាភាពនិងសុចរិតភាពនៃការប្រមូលពន្ធរ៉ែមាសទាំងនេះធ្វើយ៉ាងណាប្រុងប្រយ័ត្នឲ្យបានខ្ពស់ទប់ស្កាត់មិនឲ្យមានអំពើពុករលួយនិងភាពមិនប្រក្រតីនានាទាក់ទងទៅនឹងការគ្រប់គ្រងចំណូលពន្ធជាតិលោកពន្យល់ថាប្រាក់ចំណូលពន្ធពីរ៉ែមាសគឺជាចំណូលពន្ធជាតិបន្ថែមថ្មីមួយទៀតដែលជារបស់ពលរដ្ឋទាំងអស់គ្នាដែលបានមកពីធនធានធម្មជាតិហើយថាប៉ះសិនបើគ្រប់គ្រងដោយគ្មានដំណាភៀមនោះទេនោះកម្ពុជានឹងបាត់បង់រ៉ែមាសដ៏មានតម្លៃមហាសាលលោកពន្យល់ថាប៉ះសិនបើការទាញយករ៉ែមាសធ្វើឡើងដោយគ្មានការប្រុងប្រយ័ត្ននិងខ្វះដំណាភៀមនោះនឹងអាចធ្វើឲ្យចំណូលជាតិបាត់បង់និងបង្កឲ្យកម្ពុជាគ្មានឯករាជ្យហិរញ្ញវត្ថុជាដើមថាវិការដែលចេញពីរ៉ែជាថាវិការរបស់ពលរដ្ឋជាថាវិការដែលសល់ទុកមករាប់ពាន់រាប់លានឆ្នាំពីធម្មជាតិហ្នឹងអញ្ចឹងបើសិនជាយើងគ្រប់គ្រងវាអត់មានប្រសិទ្ធភាពទេហើយមានការបាត់បង់ប្រាក់ត្រឡប់មកវិញព្រោះយើងដឹងហើយកម្រិតនៃមាសមានកំណត់ខ្ញុំគិតថាអនុសាសន៍សំខាន់មួយគឺយើងប្រមូលគ្រប់នៅចំណូលចេញពីមាសហ្នឹងបាទកុំឲ្យមានការបាត់បង់មន្ត្រីសង្គមសិវរុគនេះបន្ថែមថារដ្ឋាភិបាលត្រូវបង្ហាញភាពច្បាស់លាស់ប្រើប្រាស់ប្រាក់ចំណូលពន្ធរ៉ែមាសដោយឆ្លាតវៃបំផុតនឹងជំរុញឲ្យមានការវិនិយោគសាធារណៈដូចជាទឹកចរន្តអគ្គិសនីនិងការតភ្ជាប់ផ្លូវថ្នល់សេដ្ឋកិច្ចជាដើមលោកបានថែមថារដ្ឋាភិបាលគួរតែប្រើប្រាស់កញ្ចប់ថវិកាជាតិមួយផ្នែកដែលបានមកពីចំណូលរ៉ែមាសយកទៅអភិវឌ្ឍសហគមន៍នៅមូលដ្ឋានធ្វើយ៉ាងណាឲ្យជនជាតិដើមភាគតិចភ្នងរស់នៅតំបន់នោះទទួលបានផលប្រយោជន៍ពេញលេញដូចជាតាមរយៈការកសាងផ្លូវសាលារៀនមន្ទីរពេទ្យបណ្ដាញអគ្គិសនីនិងអណ្ដូងទឹកជាដើមលោកបញ្ជាក់ថាបញ្ហាទាំងនេះនឹងអាចអនុវត្តបានដោយជោគជ័យបើរដ្ឋាភិបាលបានព្រមព្រៀងគ្នាជាមួយក្រុមហ៊ុននិងភាគីពាក់ព័ន្ធជាការអនុវត្តដែលល្អគឺធម្មតាកាលណារ៉ែនឹងស្ថិតនៅក្នុងតំបន់ណាមួយហើយមានបរិបទនៅតំបន់ហ្នឹងភាគលៀបមួយចំនួនហ្នឹងគេត្រូវចាប់សម្រាប់ការអភិវឌ្ឍតំបន់ហ្នឹងទី1ទី2គឺសម្រាប់បរិបទតំបន់ហ្នឹងដែរដើម្បីធានាថាពួកគាត់ប្រជាជនជាតិដើមភាគតិចក្តីជាបរិបទខ្មែរក្តីដែលនៅតំបន់ហ្នឹងគឺអាចទទួលផលចេញពីរ៉ែដែលគាត់បានរស់នៅជាមួយយូរហើយហ្នឹងបាទ
វិសុវស៊ីស្រីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលលោកយុសមនីរតបាននៅឡើយទេនៅថ្ងៃទី27ខែកញ្ញាព្រោះទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកឯអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះក៏ប៉ុន្តែអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលលោកអឹងឌីបូឡាបានប្រាប់កាសែតក្នុងស្រុកកាលពីពេលថ្មីៗនេះថាក្រុមហ៊ុននេះបានបំពេញបែបបទតាមនីតិវិធីគយនិងបាននាំចេញដុំមាស7ជើងស្មើនឹងទម្ងន់ជាង250គីឡូក្រាមដើម្បីយកទៅបន្សុទ្ធជាមាសសុទ្ធនៅប្រទេសអូស្ត្រាលីលោកបញ្ជាក់ថាក្រុមហ៊ុនទើបតែចម្រាញ់រ៉ែមាសចំនួន46ដុំដែលស្មើនឹងប្រមាណ522គីឡូក្រាមក៏ប៉ុន្តែលោកមិនបញ្ជាក់លម្អិតថាតើទំហំដុំមាសទាំងនេះនឹងបងពុនចូលរត់ចំនួនប្រមាណនោះទេជុំវិញរឿងនេះជនជាតិដើមភាគតិចភ្នំអំពីនៅរដ្ឋាភិបាលយកចំណូលដែលទទួលបានពីវិស័យរ៉ែមាសនេះមកអភិវឌ្ឍស្ថានភាពផ្លូវឲ្យមានគុណភាពនិងស្តង់ដារពីទីរួមខេត្តមណ្ឌលគិរីឆ្ពោះទៅតំបន់អូខ្វៅស្ថិតនៅក្នុងឃុំចុងផ្លាស់ស្រុកកៅសីមាព្រោះបច្ចុប្បន្ននេះពួកគេថាពលរដ្ឋលំបាកធ្វើដំណើរតាមផ្លូវនេះដោយមានភូតល្បាប់នៅរដូវវស្សានិងមានដីហុយខ្លាំងនៅរដូវប្រាំងអ្នកភូមិរំពឹងថារដ្ឋាភិបាលនឹងទាញយកប្រយោជន៍ពីអាជីវកម្មរ៉ែមាសនេះឲ្យបានត្រឹមត្រូវនិងបណ្ដុះបណ្ដាលយុវជននៅក្នុងខេត្តមណ្ឌលគិរីធ្វើជាកម្មករជំនាញនៅក្នុងវិស័យនេះដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ពួកគេសមាជិកបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំខេត្តមណ្ឌលគិរីលោកស្រីរឿងហឺនឲ្យដឹងថាក្រុមហ៊ុននេះមិនអនុញ្ញាតឲ្យពលរដ្ឋមូលដ្ឋានធ្វើជាកម្មករជំនាញនោះទេព្រោះពលរដ្ឋភាគច្រើនខ្វះចំណេះដឹងនិងមិនចេះអក្សរលោកស្រីមើលឃើញថាក្រុមហ៊ុននេះគ្រប់គ្រងកាកសំណល់និងចម្រាញ់រ៉ែមាសបានល្អមិនដូចក្រុមហ៊ុនចិនឈ្មោះរងឆេងនោះទេហើយផលប៉ះពាល់ធនធានធម្មជាតិនិងបរិស្ថានក៏មានតិចតួចគឺចង់ឲ្យខាងរដ្ឋាភិបាលហ្នឹងជួយសាងសង់សាលាមន្ទីរពេទ្យឬក៏ជួយបញ្ជូនគ្រូបង្រៀនថែមសម្រាប់ក្មេងចំនួនក្រោយនៅទីហ្នឹងហើយជួយផ្ដល់ជាប្រាក់ចំណូលទៅដល់ប្រជាពលរដ្ឋនៅទីនោះផងដែរពីព្រោះពួកគាត់ធ្វើតែស្រែចម្ការក្រៅពីនោះគឺចិញ្ចឹមគោក្របីតែពេលអញ្ចឹងគាត់អត់មានចំណូលអីក្រៅពីហ្នឹងទេហើយក្រុមហ៊ុនហ្នឹងគឺมันអាចយកប្រជាពលរដ្ឋនៅកន្លែងហ្នឹងធ្វើការទេរបាយការណ៍របស់រដ្ឋបាលសាលាខេត្តមណ្ឌលគិរីបង្ហាញថានៅខេត្តនេះមាន10ក្រុមហ៊ុនឬស្មើនឹង11អាជ្ញាប័ណ្ណទទួលសិទ្ធិសិក្សាស្រាវជ្រាវរ៉ែស្ថិតនៅក្នុងភូមិសាស្ត្រខេត្តនេះក៏ប៉ុន្តែក្នុងចំណោម10ក្រុមហ៊ុននោះមានតែ2ក្រុមហ៊ុនប៉ុណ្ណោះបានរកឃើញបរិមាណរ៉ែមាសគឺក្នុងនោះមានក្រុមហ៊ុនចិនរងឆេងនិងក្រុមហ៊ុនអូស្ត្រាលីរឺណេសង់លើពីនេះទៀតខេត្តមណ្ឌលគិរីក៏មានសក្តានុពលរ៉ែជាច្រើនប្រភេទរួមមានរ៉ែមាសសំណនិងរ៉ែបុកស៊ីតជាដើមអភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំៀងធ្លាប់លើកឡើងថាអាជីវកម្មរ៉ែទាំងនេះនឹងនាំមកនូវចំណូលសេដ្ឋកិច្ចជូនជាតិរួមចំណែកដល់ការអភិវឌ្ឍខេត្តមណ្ឌលគិរីឲ្យកាន់តែប្រសើរឡើងលោកអាងថាបច្ចុប្បន្នក្រុមហ៊ុនទាំងពីរនេះបានជួយដោះស្រាយបញ្ហាខ្វះខាតនៅតាមមូលដ្ឋានមួយចំនួនរួមមានដូចជាអណ្ដូងទឹកមន្ទីរពេទ្យផ្លូវនិងស្ពានជាដើមមកដល់ពេលនេះគឺមានក្រុមហ៊ុនរ៉ឺនីសងរបស់អូស្ត្រាលីបាទដែលក្រុមហ៊ុននេះគាត់បានសិក្សាជាយូរឆ្នាំហើយហើយអាចគាត់នឹងធ្វើអាជីវកម្មនៅក្នុងឆ្នាំ2020នេះឬក៏2021នៅពេលដែលគាត់រៀបចំនៅខ្សែសង្វាក់ផលិតកម្មគាត់រួចរាល់ទី2គឺអាចមានក្រុមហ៊ុនចិនមួយតែរងឆេងក្រុមហ៊ុននោះក៏គាត់បានសិក្សាហើយហើយគាត់នឹងអាចនឹងអាជ្ញាប័ណ្ណធ្វើអាជីវកម្មនៅក្នុងឆ្នាំ2020ឬ2021នេះជុំវិញរឿងនេះទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំលោកគ្រឿងតុលាយល់ថារដ្ឋាភិបាលគួរតែចរចាជាមួយក្រុមហ៊ុនស្ថាបនាផ្លូវដើម្បីប៉ះប៉ូវផ្លូវចិត្តរបស់ពលរដ្ឋដែលទទួលរងផលប៉ះពាល់ពីអាជីវកម្មរ៉ែមាសនេះលោកថាពលរដ្ឋនៅតែព្រួយបារម្ភពីផលប៉ះពាល់បរិស្ថានដោយសារកន្លងមកមានរឿងរ៉ាវអាស្រូវជាច្រើនពាក់ព័ន្ធនឹងអំពើពុករលួយនិងផលប៉ះពាល់បរិស្ថានដូចជាករណីពុលទឹកអូរបណ្ដាលឲ្យពលរដ្ឋស្លាប់នឹងគោក្របីជាច្រើនក្បាលងាប់ដោយសង្ស័យថាក្រុមហ៊ុនចិនរងឆេងបង្ហូរកាកសំណល់ចូលទឹកអូរធម្មជាតិគាត់ខ្លាចថាអាជីវពលហ្នឹងវាហូរចេញពីទំនប់របស់ក្រុមហ៊ុនហ្នឹងទី2គេបាត់បង់សម្ភារធម្មជាតិហើយការប្រើប្រាស់រ៉ែហ្នឹងវាមិនចំគោលដៅវាធ្វើឲ្យមានអំពើពុករលួយច្រើនរាល់ថ្ងៃអញ្ចឹងណាកាលពីអំឡុងខែមិថុនាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាកម្ពុជាអាចផលិតមាសសុទ្ធជាលក្ខណៈឧស្សាហកម្មបានប្រមាណ3តោននៅក្នុងមួយឆ្នាំពីចម្រោករ៉ែនៅតំបន់អូខ្វៅស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកអាហាងថាផលិតកម្មរ៉ែមាសនេះអាចផ្ដល់ចំណូលដុលជាមធ្យមប្រមាណជិត200លានដុល្លារក្នុងមួយឆ្នាំហើយរដ្ឋអាចរកចំណូលចូលថវិកាជាតិបានពីសួយសារនិងសារពើពន្ធផ្សេងៗជាមធ្យមប្រមាណ40លានដុល្លារក្នុងមួយឆ្នាំ
កាលពីឆ្នាំ2018ពលរដ្ឋរស់នៅខេត្តកាចេះនិងខេត្តមណ្ឌលគិរីជិត20នាក់បានស្លាប់និងជាង400នាក់បានធ្លាក់ខ្លួនឈឺដោយសារតែពុលទឹកអូរនិងទឹកប្រេកដែលសង្ស័យថាបង្កមកពីការបង្ហូរកាកសំណល់គីមីជាតិស៊ីយ៉ានីតពីសំណាក់ក្រុមហ៊ុនរុករករ៉ែមាសរបស់ចិនមួយឈ្មោះរុងឆេងដែលធ្វើអាជីវកម្មរ៉ែមាសនៅក្នុងខេត្តមណ្ឌលគិរីជាប់ភូមិសាស្ត្រខេត្តកាចេះលើពីនេះទៀតនៅឆ្នាំ2018និងឆ្នាំ2019គោក្របីរបស់ពលរដ្ឋរស់នៅឃុំចុងផ្លាស់ស្រុកកៅសីមារាប់រយក្បាលងាប់ជាបន្តបន្ទាប់សង្ស័យពុលទឹកអូដែលក្រុមហ៊ុនចិនរងឆេងបង្ហូរកាកសំណល់ចូលករណីនេះពលរដ្ឋរាប់រយនាក់ធ្លាប់បានប្តឹងមេដៃស្នើឲ្យអាជ្ញាធរមូលដ្ឋានដោះស្រាយរឿងនេះនិងផ្ដល់សំណងសម្រុំក៏ប៉ុន្តែពុំទទួលបានលទ្ធផលអ្វីឡើយខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីកម្មករវិស័យកាត់ដេរស្នើសុំរដ្ឋាភិបាលផ្ដល់ប្រាក់ឧបត្ថម្ភសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌឲ្យដូចមន្ត្រីរាជការដែរការលើកឡើងនេះធ្វើឡើងក្រោយពីរដ្ឋាភិបាលបញ្ជាក់ថាការឧបត្ថម្ភប្រាក់50,000 រៀលឲ្យមន្ត្រីរាជការសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌខាងមុខគឺជាការយកចិត្តទុកដាក់លើជីវភាពមន្ត្រីរាជការអ្នកខ្លាំមើលសិទ្ធិការងារជំរុញរដ្ឋាភិបាលយកចិត្តទុកដាក់និងផ្ដល់ការឧបត្ថម្ភឲ្យកម្មករដូចគ្នានេះដែរអ្នកស្រីខែសុនងមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះកម្មករមួយចំនួនត្អូញត្អែថាពួកគាត់កំពុងប្រឈមបញ្ហាខ្វះខាតលុយធ្វើដំណើរនិងជូនឪពុកម្ដាយក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពួកគាត់សំណូមពរដល់រដ្ឋាភិបាលផ្ដល់ប្រាក់ឧបត្ថម្ភដល់ពួកគាត់ខ្លះដើម្បីដោះស្រាយការលំបាកមួយគ្រានេះកម្មការនីម្នាក់ធ្វើការនៅរោងចក្រ Haisan AB នៅខណ្ឌឫស្សីកែវលោកស្រីណាំលេងយល់ថារដ្ឋាភិបាលនឹងថកែគួរតែផ្ដល់ប្រាក់ឧបត្ថម្ភបន្តិចបន្តួចឲ្យកម្មករដោយមន្ត្រីរាជការដែរព្រោះវាអាចជួយកាត់បន្ថយការចំណាយថ្លៃធ្វើដំណើរនិងការហូបចុកតាមផ្លូវបានខ្លះលោកស្រីបញ្ជាក់ថារយៈពេល2ឆ្នាំចុងក្រោយនេះស្ថានភាពការងាររោងចក្រមិនសូវល្អទេដោយសារតែវិបត្តិជំងឺ COVID-19 ដែលតម្រូវឲ្យកម្មករខ្លះត្រូវផ្អាកការងារមួយរយៈនឹងការទទួលបានប្រាក់ឈ្នួលទាបតែទំនិញនិងសេវាកម្មផ្សេងៗឡើងថ្លៃលោកស្រីបន្តថាកម្មករភាគច្រើនមិនសល់ប្រាក់សម្រាប់ចំណាយពេលបន់ទានទេព្រោះថាប្រាក់ឈ្នួលរាល់ខែគឺគ្រប់គ្រាន់តែទប់ទល់សម្រាប់ការហូបចុកបង់ថ្លៃបន្ទប់ជួលនិងសងរំលោះបំណុលធនាគារប្រចាំខែប៉ុណ្ណោះចាបាន 50,000 ទេវាជួយសម្រួលបានចុយឡានទៅកម្មករឲ្យតែបានប្រហែល 10,000 ក៏អត់ដែរឲ្យតែបានពីរដ្ឋថាបានអត់ណាស្រដៀងគ្នានេះដែរកម្មការនីម្នាក់ទៀតធ្វើការនៅរោងចក្រកាឡូតលោកស្រីហឹមសុផលឲ្យដឹងថាលោកស្រីនឹងកម្មកររោងចក្រផ្សេងទៀតនៅម្ដុំស្ទឹងមានជ័យសុទ្ធតែបាត់បង់ប្រាក់ចំណូលមួយរយៈក្នុងពេលបាត់ខ្ទប់តំបន់ស្ទឹងមានជ័យលោកស្រីចង់ឲ្យរដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយផ្ដល់ប្រាក់ឧបត្ថម្ភក្នុងពិធីបុណ្យភ្ជុំបិណ្ឌនិងចូលឆ្នាំខ្មែរឲ្យកម្មករដែរដើម្បីឲ្យពួកគាត់មានសហយខ្លះធ្វើដំណើរទៅលេងស្រុកកំណើតតែមកថាលុយ40រៀល160,000នោះឆ្លប់បានមែនចាតែអារឿងហ្នឹងខ្ញុំនៅសូវអត់ច្បាស់ចឹងប៉ុន្តែវាឆ្លប់លឺខាងរោងចក្រផ្សេងដូចគេមានកម្មករឲ្យដឹងថាថៅកែរោងចក្រខ្លះនិងកម្មករខ្ចីប្រាក់ឈ្នួលពាក់កណ្ដាលមុនដើម្បីយកទៅចាយវាយនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខតែប្រាក់នេះមិនមែនជាប្រាក់ឧបត្ថម្ភទេគឺជាបំណុលសុទ្ធសាធដោយកម្មករត្រូវមកធ្វើការសងគេវិញនៅឆ្នាំនេះរដ្ឋាភិបាលបានអនុញ្ញាតឲ្យកម្មករឈប់សម្រាកបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃហើយរោងចក្រខ្លះនឹងអនុញ្ញាតឲ្យកម្មករឈប់សម្រាក5ឬ6ថ្ងៃប៉ុន្តែក្រុមហ៊ុននឹងកាត់ថ្ងៃឈប់សម្រាកប្រចាំឆ្នាំរបស់កម្មករវិញកាលពីឆ្នាំមុនរដ្ឋាភិបាលបានតម្រូវឲ្យកម្មករធ្វើការនៅចំថ្ងៃបុណ្យភ្ជុំបិណ្ឌទាំង3ថ្ងៃនិងដាក់បំរាមបិទផ្លូវដើម្បីទប់ស្កាត់កុំឲ្យកម្មករទៅលេងស្រុកកំណើតព្រោះបារម្ភពីការឆ្លងរាលដាលជំងឺ COVID-19នៅឆ្នាំនេះរដ្ឋាភិបាលមិនទាន់បានចេញបំរាមនេះឡើងវិញទេតែរដ្ឋាភិបាលបានដាក់បំរាមបិទវត្តទាំងអស់រួចហើយរដ្ឋាភិបាលបានសម្រេចផ្អាកប្រារព្ធពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌចាប់ពីបិណ្ឌ4រហូតដល់ថ្ងៃភ្ជុំបិណ្ឌដើម្បីបង្ការការឆ្លងរាលដាលនៃជំងឺ COVID-19 ចាប់តាំងពីឆ្នាំ2016មករដ្ឋាភិបាលតែងតែផ្ដល់ប្រាក់ឧបត្ថម្ភចំនួន 50,000 រៀលឲ្យមន្ត្រីរាជការទាំងអស់សម្រាប់ពិធីបុណ្យជាតិធំៗគឺចូលឆ្នាំខ្មែរនិងពិធីបុណ្យភ្ជុំបិណ្ឌក្នុងពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះរដ្ឋាភិបាលក៏នឹងបន្តផ្ដល់ប្រាក់ឧបត្ថម្ភ 50,000 រៀលដដែលឲ្យទៅមន្ត្រីរាជការមន្ត្រីជាប់កិច្ចសន្យានិងមន្ត្រីចូលនិវត្តន៍សរុបទាំងអស់ប្រមាណ500,000នាក់ដែលនឹងត្រូវចំណាយថវិកាជាតិសរុបខ្ទង់$800,000ជុំវិញករណីនេះវិទ្យុអេស៊ីស៊ីរ៉ីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកណែនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរអ្នកណែនាំពាក្យក្រសួងមុខងារសាធារណៈលោកយុបណ្ណានិងអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី24ខែកញ្ញាតែយ៉ាងណាលោកយុបណ្ណាប្រាប់សារព័ត៌មានក្នុងស្រុកថាទោះបីជាស្ថានភាពជំងឺ COVID ធ្វើឲ្យរដ្ឋាភិបាលប្រឈមនឹងបញ្ហាជាច្រើនក៏ដោយក៏រដ្ឋាភិបាលនៅតែគិតគូរដល់ជីវភាពមន្ត្រីរាជការដែរ
តកតងទៅនឹងបញ្ហានេះប្រធានសហព័ន្ធសហជីពអៃក្រិចលោករីសិទ្ធីណែតជំរុញឲ្យរដ្ឋាភិបាលផ្តល់ប្រាក់ឧបត្ថម្ភឲ្យកម្មករដែរដើម្បីជួយសម្រាលបន្ទុករបស់ពួកគាត់និងអាចទទួលបានការគាំទ្រពីកម្មករជាដើមលោកជឿថារដ្ឋាភិបាលមានលទ្ធភាពនៅក្នុងការផ្តល់ប្រាក់ឧបត្ថម្ភដល់កម្មករបើមានលើកឡើងវាការល្អដែរព្រោះវាបានអាចប្រយោជន៍ទៅខាងកម្មករដែរណាព្រោះមួយរយៈហ្នឹងវាធ្វើវិបដែរអញ្ចឹងបើសិនជាគោលនយោបាយរដ្ឋាភិបាលមានវាល្អក្រៅពីកម្មករវិស័យកាត់ដេរកម្មករវិស័យដទៃទៀតដូចជាដឹកជញ្ជូននិងកាស៊ីណូជាដើមក៏លើកឡើងអំពីការលំបាកស្រដៀងគ្នានេះដែរកម្មករក្នុងវិស័យទាំងនេះអះអាងថាពួកគាត់ធ្វើការបានប្រាក់ឈ្នួលទាបនិងខ្លះទៀតបានបាត់បង់ការងារធ្វើដូច្នេះពួកគាត់ស្នើសុំឲ្យរដ្ឋាភិបាលផ្តល់ប្រាក់ឧបត្ថម្ភដល់ពួកគាត់ដែរដើម្បីដោះស្រាយការលំបាកនេះប្រធានសហជីពកម្មករកាស៊ីណូហាទៀងនៅខេត្តកំពតលោកសែមវុធីអះអាងថាកម្មករកាស៊ីណូបាត់បង់ការងារច្រើនខែហើយដោយមិនទាន់បានទទួលប្រាក់ឧបត្ថម្ភពីរដ្ឋនោះទេលោកស្នើសុំឲ្យរដ្ឋាភិបាលគិតគូរដល់ជីវភាពនិងបញ្ហារបស់ពួកលោកឲ្យដូចគិតគូរដល់មន្ត្រីរាជការនិងកម្មករវិស័យដទៃទៀតដែរកម្មករកាស៊ីណូនេះតាមដែលគេគិតថាគាត់ប្រាក់ខែច្រើនណាស់ប៉ុន្តែក្នុងវិស័យទេសចរគឺគ្មានប្រាក់គោលអបអរមាទេមិនដូចខាងតៃកាត់ដេទេគឺមានអបអរមាតែឥឡូវដល់192ហើយនឹងឆ្នាំក្រោយនឹងគឺគម្រោង200ជាងទៀតតែប៉ុន្តែពួកខ្ញុំអ្នកណាចូលមក150នៅ150អញ្ចឹងទៅ3ខែក្រោយនឹងនៅ180នឹង185ឆ្នាំក៏នៅ180ដែរហើយបើសិនជាបាននឹងវាពិសេសពិសាលណាសូមអរគុណមែនទេចាប់តាំងពីក្រោយការបោះឆ្នោតដ៏ចម្រុងចម្រាស់កាលពីឆ្នាំ2018មកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឡើងចុះជួបយកចិត្តកម្មករដោយនៅមុនការបោះឆ្នោតទៀតហើយជាងនេះទៅទៀតក្រសួងការងារបានសម្រេចកាត់បន្ថយអត្ថប្រយោជន៍កម្មករជាបន្តបន្ទាប់ក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះដូចជាការលុបចោលថ្ងៃឈប់សម្រាកប្រចាំឆ្នាំចំនួន6ថ្ងៃចេញពីប្រតិទិនឈប់ប្រចាំឆ្នាំការលុបចោលថ្ងៃឈប់សងចំថ្ងៃអាទិត្យការកាត់បន្ថយប្រាក់ឈ្នួលកម្មករធ្វើការវេនយប់ឲ្យស្មើនឹងវេនថ្ងៃការអនុញ្ញាតឲ្យម្ចាស់រោងចក្រពន្យាពេលបើកប្រាក់បំណាច់អតីតភាពការងារអនុញ្ញាតឲ្យថកែមិនបាច់ទូទាត់ប្រាក់សំណងជំងឺចិត្តនិងប្រាក់ជួលដំណឹងជាមុននៅពេលបិទរោងចក្រព្រមទាំងការពន្យាពេលបើកប្រាក់ឈ្នួលឲ្យកម្មករក្រោមលេសជំងឺ COVID-19 ជាដើមចានាងខ្ញុំខែសុណងវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបលននៃជាទីមេត្រីជំងឺរើមនិងជំងឺអត់ស្វាយបង្កឡើងដោយវីរុសប្រភេទដូចគ្នាជាធម្មតាអ្នកកើតជំងឺរើមបណ្ដាលឲ្យឈឺចាប់រមាស់និងក្រហាយលើស្បែកនិងចេញរោគសញ្ញាពងទឹកតូចធំជាកញ្ចុំកញ្ចុំនៅលើស្បែករយៈពេលពី7ទៅ10ថ្ងៃតើមូលហេតុអ្វីដែលបណ្ដាលឲ្យកើតជំងឺរើមហើយគេអាចមានវិធីណាខ្លះដើម្បីការពារជំងឺសើស្បែកមួយនេះអ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍លម្អិតជំនាញព័ត៌មាននេះជំងឺរើមបង្កឡើងដោយវីរុសឈ្មោះ Varicella Zoster ដែលបណ្ដាលឲ្យអ្នកជំងឺក្តៅខ្លួនឈឺក្បាលនិងលេចចេញពងទឹកនៅលើស្បែកដែលមានរាងតូចធំផ្ដុំគ្នាជាកញ្ចុំចាំម្ចាស់ Clinic Meta នៅរាជធានីភ្នំពេញលោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍ថានៅពេលដែលឆ្លងវីរុស Varicella Zoster នេះដំបូងវាបង្កជាជំងឺអត់ស្វាយចាក្រោយជាសះស្បើយពីជំងឺអត់ស្វាយហើយវារឹសនេះมันងាប់ទេគឺវានៅសំងំក្នុងប្រព័ន្ធសរសៃប្រសាទរាប់សិបឆ្នាំហើយនៅពេលណាដែលសុខភាពឬក៏ប្រព័ន្ធការពារខ្លួនចុះខ្សោយវារឹសនេះនឹងរើឬក៏ងើបឡើងវិញបណ្ដាលឲ្យកើតជំងឺរើមតើតាអ្នកនឹងឆ្លងកើតអត់ស្វាយហើយមិនកើតរើមគាត់អាចកើតអត់ស្វាយនៅអាយុណាក៏អាចកើតដែរនៅពេលដែលគាត់ឆ្លងមានរោគអត់ស្វាយហើយអាមានរោគពួកហឺបេសិកឡេកវ៉ារ៉ាណឹងវាអត់ងប់ក្នុងខ្លួនយើងទេវាទៅនៅចំណោមនៅក្នុងគេហៅដកសល់រូតកេងក្លៀនគេហៅបោះស្នះសរសៃប្រសាទយើងហ្នឹងឯងចំណោមនៅហ្នឹងនៅពេលណាដែលប្រព័ន្ធការពារយើងចុះខ្សោយដល់យើងញ៉ាំអត់ទៅបានយើងស្ទ្រេសយើងចាស់ឬអ្នកជំងឺអេតឬអ្នកជំងឺរ៉ាំរ៉ៃណាមួយគឺងាយណាស់ជំងឺរើមហ្នឹងចេញមកហើយនៅពេលដែលវាចេញម្ដងទៀតចេញតែពីលើកទី2ទៅវាលែងចេញចោលស្វាយវាចេញទៅជារើមចាស់គ្រូពេទ្យឯកទេសរូបនេះមានប្រសាសន៍បន្តថារយៈពេលពី2ទៅ3ថ្ងៃដំបូងមុនពេលដែលលេចចេញរោគសញ្ញាជំងឺនេះអ្នកជំងឺមានអាការៈអស់កម្លាំងក្តៅខ្លួនឈឺក្បាលរមាស់និងក្រហាយនៅលើស្បែកដោយសារតែមេរោគនឹងវាបំរុងលេចចេញជាពងបែកឬក៏ពងទឹកតូចធំដោយផ្ដុំគ្នាជាកញ្ចុំកញ្ចុំឬក៏ជាផ្ទាំងផ្ទាំងចាស់ជាធម្មតាជំងឺរើមអាចចេញនៅដើមទ្រូងខ្នងពោះលើផ្ទៃមុខនិងកជាដើមគឺចេញដំបូងទទួលទី2ថ្ងៃដំបូងអាចទទួលទៅក៏មានពងទឹកគេថ្ងៃទី2ទី3បើចាប់បានកទឹកជាប្រចុំផ្ដុំជុំវាគ្នាទូទីទូមានពងទឹកហើយលក្ខណៈសង្កលវាគឺវាកាហាយទៅឈឺដូចយើងដំបូងយើងអត់ដឹងឬអត់ដឹងនឹងដូចមុតកញ្ចក់ឬក៏ដូចគេវាយទៅឡើយហ្នឹងអញ្ចឹងគឺឈឺហើយក្តៅកាហាយកន្លែងតែចេញហ្នឹង
ហើយវាលក្ខណៈវាចេញមកគិតទៅ10ថ្ងៃបើវាបាត់វិញហើយអាចមានក្តៅខ្លួនស្រីស្រីឯងអស់កម្លាំងឈឺសាច់ដុំឈឺឆ្អឹងឈឺឆ្អែងគេហទំព័រសុខភាពក្រុមគ្រូពេទ្យជំនាញ Web MD នៅសហរដ្ឋអាមេរិកឲ្យដឹងថារហូតមកដល់ពេលនេះក្រុមវិជ្ជបណ្ឌិតវិជ្ជសាស្ត្រនៅមិនទាន់រកឃើញពីមូលហេតុនៃការកកើតឡើងវិញនៃជំងឺរើមចំពោះអ្នកដែលធ្លាប់កើតជំងឺអុតស្វាយនោះទេចាស់ជំងឺរើមជាទូទៅច្រើនកើតនៅលើមនុស្សដែលមានវ័យលើសពី60ឆ្នាំឡើងទៅជំងឺរើមជាជំងឺឆ្លងអាចចម្លងមេរោគទៅអ្នកដទៃដែលពុំមានកើតជំងឺអុតស្វាយពីមុនហើយជំងឺនេះគ្មានវិធីសាស្ត្រណាដែលអាចព្យាបាលឲ្យជារហូតបានឡើយចាស់លោកវិជ្ជបណ្ឌិតធៀងរតនាមានប្រសាសន៍បន្តថាបរិវត្តខ្មែរខ្លះដែលកើតជំងឺរើមមិនបានទៅជួបពិគ្រោះយោបល់ជាមួយគ្រូពេទ្យទេក៏ប៉ុន្តែបែរជាទៅរកគ្រូខ្មែរស្ដោះនឹងផ្លុំព្រោះទឹកមាត់ដាក់លើពងទឹកកញ្ចុំកញ្ចុំនៅលើស្បែករបស់អ្នកជំងឺបែបបុរាណទៅវិញទង្វើបែបនេះលោកថាអាចឈឺលើដើមឬក៏បង្កបញ្ហាសុខភាពផ្សេងទៅវិញប៉ះសិនបើគ្រូខ្មែរនោះមានជំងឺឆ្លងណាមួយនៅពេលដែលមានជំងឺរើមគឺសំខាន់បំផុតគឺយើងឃើញខ្មែរយើងពីច្រើនមានជំងឺបុរាណទៅហៅខ្មែរស្ដោះផ្លុំទៀតអញ្ចឹងវាធ្វើឲ្យជំងឺហ្នឹងកាន់តែធ្ងន់ទៀតហើយទៅស្ដោះទៅផ្លុំទៅមាត់របស់គឺខ្មែរហ្នឹងបើមានគាត់មានមេរោគអីផ្សេងផ្សេងមាត់គាត់មានឈាមមានអីទៀតហ្នឹងគឺឆ្លងកាន់តែធ្ងន់ឆ្លងស្លើមឆ្លងរបេងឆ្លងជំងឺអេតអាចឆ្លងពីគ្រូហ្នឹងទៀតអញ្ចឹងបើយល់ល្អដល់គាត់ធ្ងន់ធ្ងរឬធ្ងន់ធ្ងរគឺតែទៅឆាប់ទៅជួបគ្រូពេទ្យហើយបើគាត់ស្រាលទេគាត់អាចសម្រាកឲ្យបានគ្រប់គ្រាន់ញ៉ាំឲ្យបានគ្រប់គ្រាន់ហើយនៅពេលដែលក្តៅខ្លួនអាចញ៉ាំថ្នាំប៉ារ៉ាសេតាមុលទៅមកគ្រាប់គឺក៏ពីគ្រាប់ទៅតាមគីឡូអាហ្នឹងមកទឹកទៅ10ថ្ងៃវាជាគ្រឿងវាវិញហើយចាស់គ្រូពេទ្យឯកទេសទូទៅរូបនេះបន្តថាដើម្បីការពារជំងឺរើមគឺត្រូវចាក់ថ្នាំការពារជំងឺអុតស្វាយរីឯអ្នកកើតអុតស្វាយរួចហើយក៏ត្រូវចាក់ថ្នាំការពារជំងឺរើមផងដែរឪពុកម្ដាយឬក៏អាណាព្យាបាលត្រូវតែយកកូនទៅចាក់ថ្នាំការពារជំងឺអុតស្វាយដែលបច្ចុប្បន្ននេះគឺអាចចាក់ឲ្យកុមារអាយុពី1ឆ្នាំឡើងទៅចំពោះឥឡូវហ្នឹងគឺមានវ៉ាក់សាំងការពារអុតស្វាយចាប់ពីអាយុមកគប់ឡើងទៅយើងអាចចាក់បានហើយចាក់ពីរដងមួយខែចាក់ម្ដងអញ្ចឹងយើងចាក់វ៉ាក់សាំងហ្នឹងយើងការពារអុតស្វាយផងអត់ឲ្យជំងឺអុតស្វាយហើយការពារអត្រានៃការឡើងរើមដែរហើយចំពោះមេរោគអុតស្វាយហ្នឹងក៏អាចផ្ដល់ផលប៉ះពាល់ច្រើនដែរបើគាត់កើតនៅទូទីគាត់កើតជាងខ្លាំងគឺវាអាចឆ្នាំលើស្បែកអាចបើវាក្តៅខ្លួនខ្លាំងទៅទឹកខ្លាំងអាចឲ្យមានអាលិខុសខ្វាលិសុខភួអីដែរអញ្ចឹងយើងគិតថាឆោតយ៉ាងការចាក់វ៉ាក់សាំងអុតស្វាយហ្នឹងគឺក៏វាច្រើនដែរចាំមជ្ឈមណ្ឌលបង្ការជំងឺឆ្លងនៅសហរដ្ឋអាមេរិក CDC ណែនាំឲ្យមនុស្សពេញវ័យអាយុចាប់ពី50ឆ្នាំឡើងទៅត្រូវទៅចាក់ថ្នាំបង្ការជំងឺរើមចំនួន2ដូសចន្លោះពី2ខែទៅ6ខែដើម្បីការពារជំងឺរើមនិងផលវិបាកសុខភាពនានាទៅថ្ងៃអនាគតចាកការស្រាវជ្រាវបង្ហាញថាអ្នកដែលបានចាក់វ៉ាក់សាំងអាយុចន្លោះពី50ឆ្នាំទៅ69ឆ្នាំចំនួន2ដូសរួចហើយនោះគឺអត្រាប្រសិទ្ធភាពមានជាង 97% ដែលអាចបង្ការមិនឲ្យកើតជំងឺរើមចាប់បន្ថែមពីនេះអ្នកកើតជំងឺរើមត្រូវងូតទឹកសម្អាតខ្លួនប្រាណនិងសាប៊ូជាប្រចាំបរិភោគអាហារបំពេញសុខភាពគេងឲ្យបានគ្រប់គ្រាន់មិនត្រូវស្ដោះផ្លុំឬក៏យកភ្លើងមកដុតនៅលើស្បែកអ្នកកើតជំងឺរើមនោះទេចាប៉ះសិនបើមានរមាស់និងឈឺក្រហាយខ្លាំងអ្នកជំងឺត្រូវជួបពិគ្រោះយោបល់ជាមួយគ្រូពេទ្យឯកទេសដើម្បីធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវដោយត្រូវប្រើអង្សុតប្រភេទលាបលើកញ្ចុំពងទឹកក្រោយពេលដែលបែកធ្លាយដើម្បីឲ្យឆាប់ក្រៀមនិងលេបថ្នាំគ្រាប់សម្រាប់មេរោគរយៈពេល2-7ថ្ងៃទៅ10ថ្ងៃទៅតាមវេជ្ជបញ្ជារបស់គ្រូពេទ្យចាស់នាងខ្ញុំម៉ៃសុធានីវិទ្យុអសីស្រីភិរដ្ឋធានី Washington Thank you.